បាទជម្រាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីរបៀបបំលែង file ពី file PDF ទៅជា file Word document ដែលយើងអាច edit បានហើយជាដំបូងយើងត្រូវមាន internet សិនទៅបើក internet ហើយនេះជា file PDF របស់ខ្ញុំខ្ញុំចូល file PDF មកបាទនេះគឺជា file PDF ហើយមាននេះឈ្មោះថា MyText PDF បាទដើម្បីបំលែង file ពី PDF ទៅ Word យើងគឺដំបូងគឺយើងចូល Microsoft Word យកប្លង់ document ឬហើយយកពាក្យថា file បន្ទាប់មកយើងជ្រើសរើសយកពាក្យ open open ហើយយកពាក្យ browse នេះមកដើម្បីទៅបើក file PDF របស់យើងខ្ញុំទុកក្នុង desktop នេះគឺមានឈ្មោះថា MyText ហើយនេះextension របស់វាគឺជាប្រភេទ PDF file ឥឡូវខ្ញុំចុចលើវាពេលដែលចុចលើវាវានឹង load message មួយថា Word will now convert your PDF to an editable Word document អញ្ចឹងយើងចុច OK មកវានឹង convert ទៅជា file Word គឺនេះគឺជា file Word ដែលយើងអាច edit បានអញ្ចឹងងាយស្រួលទេបំលែងពី PDF មក Word បាទโอเคនេះគឺជា file word ហើយបើសិនជាយើងចង់បំលែងពី file Microsoft Word ទៅជា PDF វិញយើងគ្រាន់តែយកពាក្យ file ដដែលហើយយកពាក្យ file ហើយយកពាក្យថា save as save as ហើយយកពាក្យថា browse បាទដាក់ MyText ដដែលឈ្មោះ MyText នេះមកក្រោយយកនេះចុចកន្លែងនេះដាក់ Word document អញ្ចឹងយើងចុចកន្លែងនេះមកជ្រើសរើសយកពាក្យថា PDFរួចហើយយើងចុច save មកហើយមកយើងជ្រើសរើសទីតាំងដាក់នៅ desktop នេះទៅបាទចូលមើលអញ្ចឹងចុច save អញ្ចឹងមិញដោយសារតែខ្ញុំធ្លាប់ save ម្ដងហើយ PDF អញ្ចឹងខ្ញុំចុច OK មកអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាអាចធ្វើបានគឺបំលែងពី file PDF ទៅជា Word ហើយនឹងបំលែងពី Word ទៅជា PDF វិញបាទគឺវាងាយស្រួលទេបាទអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងបាទសូមជម្រាបលា ឡាក់ទផលអកបបានជួបបាក់ដប់តែស្នា